ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណអ្នកវិភាគលោកបណ្ឌិតឡាវម៉ុងហៃចាត់ទុកប្រសាសន៍របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលថ្លែងមើលស្រាលមន្ត្រីបពប្រឆាំងថាជាមានដឹកនាំខ្វះខាតការយល់ដឹងអំពីលទ្ធិប្រជាធិបតេយ្យលោកហ៊ុនសែននៅព្រឹកថ្ងៃទី8ខែកុម្ភៈនេះបានចំអកឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិដែលលោកទើបតែរំលាយបានសម្រេចថាកុំស្រមៃចង់ចែងតំណែងនាយរដ្ឋមន្ត្រីរបស់លោកឲ្យសោះព្រោះគ្រាន់តែបាក់ខ្លួនឯងគ្រប់គ្រងមិនឲ្យរលាយមិនបានផងលោកសួរថាតើមានសមត្ថភាពឯណារហូតដល់ចង់ធ្វើជានាយករដ្ឋមន្ត្រីជំនួសលោកនោះបាទលោកបណ្ឌិតឡាវម៉ុងហៃថាប្រសិនបើមេដឹកនាំមានលក្ខណៈប្រជាធិបតេយ្យមែននោះម្លេះសមលោកហ៊ុនសែនមិននិយាយបែបនេះនោះឡើយហើយគួរទុកឲ្យប្រជាពលរដ្ឋខ្មែរម្ចាស់ឆ្នោតជាអ្នកសម្រេចជ្រើសរើសមេដឹកនាំណាដែលខ្លួនគាត់យល់ថាស័ក្តិសមនឹងធ្វើនឹងមានសមត្ថភាពធ្វើជាមេដឹកនាំពិតប្រាកដតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌មួយបើទោះបីជាលោកហ៊ុនសែនចាត់ទុកគណៈបក្សសង្គ្រោះជាតិថាជាកូនបក្សមួយយ៉ាងណាក៏ដោយក៏លោកនៅតែធ្វើទុកបុកម្នេញគណៈបក្សប្រជាជនមួយនេះរហូតដល់រំលាយបក្សនេះចោលទាំងស្រុងកាលពីខែវិច្ឆិកាឆ្នាំ2017រួចហើយហាមឃាត់តំណែងរាជជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិដែលស្របច្បាប់ទាំង55រូបនិងក្បាលម៉ាស៊ីនដឹកនាំបក្សនេះសរុបទាំងអស់118រូបមិនឲ្យធ្វើនយោបាយរយៈពេលរហូតដល់ទៅ5ឆ្នាំថែមទៀតផងមិនតែប៉ុណ្ណោះតំណែងក្រុមប្រឹក្សាគុំសង្កាត់ចំនួនជាង5000តំណែងដែលសុទ្ធតែជាមន្ត្រីជាប់ឆ្នោតដោយស្របច្បាប់កាលពីការបោះឆ្នោតគុំសង្កាត់ខែមិថុនាឆ្នាំ2017កន្លងទៅនេះក៏ត្រូវបានលោកហ៊ុនសែនយកទៅហែកចែកគ្នាជាមួយនឹងបកដតីទៀតដែលមិនជាប់ឆ្នោតនិងបកដែលកាន់អំណាចរបស់លោកផងដែរដើម្បីធានាជីវិតមនុស្សរាប់លាននាក់យើងសុខចិត្តកំចាត់ចោល100 200នាក់អ្នកបន្តមានលទ្ធភាពផ្ដួលរំលំហ៊ុនសែនតាមកម្លាំងយោធានេះបើអ្នកមានលោតក៏ហ៊ានខ្លះពេលប្រាប់ទៅជួយទុកទៅខ្ញុំព្យាបាលដែរទើបនឹងមើលឃើញបើខ្ញុំដឹងរឿងហ្នឹងតាំងពីនំប្រហែលជាដើមចុងឆ្នាំ2013និងដើមឆ្នាំ2014គឺពួកនេះងាប់អស់ហើយអត់ហើយកែរាវនឹងកែតកែវអនុវត្តទៅមើលម៉ាត់តាមចាប់អាដីស្រីអាដីកូនកសាហ៊ុនសាននេះចាប់ឲ្យបានបើវាតដៃគឺអនុញ្ញាតឲ្យបាញ់ចោលតម្រងបាញ់ចោលនៅទីកន្លែងតម្រងហើយលោកត្រូវគិតថានៅក្នុងរយៈពេលនោះគឺជារយៈពេលដែលអស់លោកត្រូវបោះមុខសញ្ញាទាំងឡាយដែលគេគូសទុករួចហើយនោះត្រូវងាប់អានឹងទៅប្រយ័ត្នអាកន្លែងហ្នឹងប្រយ័ត្នតែជាប់ធ្វើងាប់មែនតែនមែនតែនណាមែនអាធ្វើងាប់តាមបើឯងថាបើធ្វើតែ2ម៉ោងទុកអានោះបើចេញរួចហើយខ្មោចវាត្រូវងាស់ឡើងវិញបារញ្ញាធរគណៈបកកាន់អំណាចនៅតាមបណ្ដាស្រុកមួយចំនួននៅឯខេត្តបាត់ដំបងឯនោះបានដាក់កម្លាំងតាមឃ្លាំមើលសកម្មភាពរបស់មន្ត្រីគណៈបក្សសង្គ្រោះជាតិប្រធានគណៈបក្សសង្គ្រោះជាតិនៅឯស្រុករុក្ខគិរីលោកសែមពិរោះឲ្យដឹងនៅថ្ងៃទី8ខែកុម្ភៈនេះថាមួយរយៈពេលចុងក្រោយនេះអាជ្ញាធរស្រុកនិងឃុំបានដាក់មនុស្សតាមដានសកម្មភាពរបស់ពួកគាត់ស្ទើរតែរៀងរាល់ថ្ងៃលោកបន្តថែមថាសប្តាហ៍នេះសកម្មជនរបស់គណៈបកប្រឆាំងនៅតាមឃុំជាពិសេសនៅឃុំព្រែកជីកនិងស្តុកប្រវឹកជាដើមនោះក៏មានការភ័យខ្លាចភ័យរអាហើយមិនសូវហ៊ានចេញទៅណាឬក៏ធ្វើការងារឆ្ងាយពីផ្ទះនោះទេលោកបន្តថែមថាសកម្មភាពនៃការតាមដានសកម្មភាពគណៈបកប្រឆាំងបែបនេះកើតមានស្ទើរគ្រប់ស្រុកនៅក្នុងខេត្តបាត់ដំបងទាំងមូលតែម្ដងនៅក្នុងនោះមាននៅស្រុកសំពៅលូនកំរៀងភ្នំព្រឹកបវលនិងក្រុងបាត់ដំបងជាដើមឆ្លើយតបទៅនឹងបញ្ហានេះអភិបាលស្រុករុក្ខគិរីលោកជាសម្បត្តិបានបដិសេធថាអាជ្ញាធរពុំបានបញ្ជូនកម្លាំងដើម្បីតាមឃ្លាំមើលសកម្មភាពរបស់មន្ត្រីគណៈបកប្រឆាំងនោះទេមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត60ឯណោះវិញនៅខេត្តបាត់ដំបងលោកយិនមេងលីលើកឡើងថាអាជ្ញាធរគណៈបកកាន់អំណាចគួរតែបន្ធូរបន្ថយដើម្បីធ្វើឲ្យបរិយាកាសមុនការបោះឆ្នោតនេះមានភាពល្អប្រសើរឡើងវិញហើយក៏មិនត្រូវដាក់កម្លាំងតាមដានសកម្មជនគណៈបកប្រឆាំងដូចសម័យអាវខ្មៅនោះទេពីព្រោះកម្ពុជាជាប្រទេសប្រកាន់របបសេរីពហុបកបាទគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហាមទីតាំង22កន្លែងនៅក្នុងក្រុងភ្នំពេញមិនឲ្យគណៈបកនយោបាយដង្ហែក្បួនឃោសនាក្នុងអំឡុងពេលបោះឆ្នោតជ្រើសរើសសមាជិកជ្រើសតាំងសមាជិកប្រសិទ្ធភាពនៅចុងខែកុម្ភៈដោយយល់ឃើញថាដើម្បីបញ្ជាការកកស្ទះចរាចរណ៍ទីតាំងទាំង22ដែលហាមឃាត់រួមមានមហាវិថីព្រះនរោត្តមចាប់ពីវិមានឯករាជ្យរហូតដល់ស្តុបមនីមន្ទីរពេទ្យអង្គឌួងមហាវិថីសហព័ន្ធរុស្ស៊ីកំណត់មហាវិថីព្រះមនីវងនិងមហាវិថីជាច្រើនផ្សេងទៀតយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី4និងប្រព្រឹត្តទៅរយៈពេលចាប់ពី14ថ្ងៃឯណោះគឺចាប់ពីថ្ងៃទី10
ដល់ថ្ងៃទី23ខែកុម្ភៈការបោះឆ្នោតឡើងវិញនឹងប្រព្រឹត្តទៅនៅថ្ងៃទី25សំទុះការបោះឆ្នោតនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី25ខែកុម្ភៈគណៈបកដែលគោចូលបអនុញ្ញាតឲ្យចូលរួមការបោះឆ្នោតប្រសិទ្ធិនៅអាណត្តិនេះមានតែគណៈបកកាន់អំណាចនិងគណៈបករបស់ដែលជារណបរបស់គណៈបកកាន់អំណាចតែប៉ុណ្ណោះបលូននាងជាទីមេត្រីអង្គការអន្តរជាតិនិងអង្គការជាតិថ្កោលទោសសេចក្តីសម្រេចរបស់តុលាការកំពូលដែលតម្កល់សាលដីការបស់សាលាធរដោយផ្ដំទោសឲ្យអ្នកស្រីទេវនីតំណាងសមាគមបង្កក់សហគមន៍បង្កក់ជាប់ពន្ធនាគារ2ឆ្នាំកន្លះដល់ដែលតទៅទៅនឹងករណីបង្ករបួសស្នាមនៅឯក្បែរវិមានឯករាជ្យចិត្តផ្ទះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពី75ឆ្នាំមុនអង្គការលើកលែងទោសអន្តរជាតិ Amnesty International ថាតុលាការកម្ពុជាប្រព្រឹត្តកំហុសធ្ងន់ធ្ងរនៅក្នុងរឿងក្តីអ្នកស្រីទេពនីនេះនាយកអង្គការលើកលែងទោសអន្តរជាតិប្រចាំតំបន់អាស៊ីនិង Pacific លោក James Gomez ថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី7ខែកុម្ភៈថាការសម្រេចសេចក្តីក្នុងរឿងក្តីអ្នកស្រីទេពនីនៅពេលនេះរឹតតែបង្ហាញឲ្យកាន់តែឃើញច្បាស់ថាប្រព័ន្ធតុលាការកម្ពុជាគ្មានទេភាពឯករាជ្យដែលសម្រេចរឿងក្តីអ្វីៗទៅតាមតែបញ្ជារបស់រដ្ឋាភិបាលតែប៉ុណ្ណោះលោក James Gomez ថ្លែងបន្តទៀតថាកំហុសឆ្គងធ្ងន់ធ្ងរផ្នែកនីតិវិធីព្រហ្មទណ្ឌប្រឆាំងអ្នកស្រីទេវនីមានចាប់តាំងតពីដើមទីមកម្លេះដោយសារតែអ្នកស្រីជានិមិត្តរូបនៃក្រុមអ្នកដែលហ៊ានក្រោកតវ៉ាតស៊ូប្រឆាំងទៅនឹងអំពើអយុត្តិធម៌ដែលធ្វើឲ្យអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនសែនចង់បំបិតសកម្មភាពតវ៉ាដូចនេះចោលទាំងស្រុងតែម្ដងលោក James Gomez អំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់ទាំងក្នុងនិងក្រៅប្រទេសត្រូវភ្ញាក់ឡើងក្រោកតវ៉ាប្រឆាំងទៅនឹងទង្វើរបស់រដ្ឋាភិបាលលោកហ៊ុនសែននិងដាក់សម្ពាធឲ្យរដ្ឋាភិបាលនេះបញ្ឈប់ការធ្វើទុកបុកម្នេញទាំងនេះតទៅទៀតហើយត្រូវគោរពសិទ្ធិមនុស្សនិងដោះលែងអ្នកស្រីទេវនីជាបន្ទាន់ដោយឥតលក្ខខណ្ឌចំណែកឯអង្គការសង្គមស៊ីវិលជាតិចំនួន34ក៏បានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយដែរជំទាស់ទៅនឹងសេចក្តីសម្រេចបន្តដាក់ពន្ធនាគារលើអ្នកស្រីទេវនីបែបនេះហើយក៏អំពាវនាវឲ្យអាជ្ញាធរពាក់ព័ន្ធពិនិត្យសំណុំរឿងនេះឡើងវិញដើម្បីរកយុត្តិធម៌ជូនអ្នកស្រីទេពនីនិងត្រូវដោះលែងអ្នកស្រីឲ្យមានសេរីភាពពេញដែរអ្នកស្រីទេពនីជាប់ពន្ធនាគារ542ថ្ងៃហើយគិតត្រឹមថ្ងៃទី8ខែកុម្ភៈនេះបាល់លូននាងជាទីមេត្រីរដ្ឋាភិបាលចិនប្រកាសប្រឆាំងដាច់ខាតចំពោះអ្នកវិនិយោគចិនឬក៏ជនជាតិចិនទាំងឡាយណាដែលមានបំណងចង់មកបណ្ដាក់ទុនសាងសង់កាស៊ីណូនៅឯខេត្តប្រស័យអនុឬក៏យកទីតាំងខេត្តនេះមកធ្វើជាកន្លែងលេងល្បែងស៊ីសងហើយប្រព្រឹត្តអំពើអនាធិបតេយ្យខុសច្បាប់ភាគីចិនក៏បានប្រកាសជាផ្លូវការមិនគាំទ្ររាល់សំណើទាំងឡាយណាដែលចង់ធ្វើឲ្យខេត្តប្រស័យអនុក្លាយទៅជាទីក្រុងស៊ិនជិនទី2ឬក៏ China Townនៅក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃទី7ខែកុម្ភៈម្សិលមិញឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាលូសុងបូលើកយកហេតុផលថាការធ្វើឲ្យខេត្តប្រស័យអនុក្លាយជាតំបន់មួយដែលសម្បូរទៅដោយកាស៊ីណូនេះនឹងធ្វើឲ្យខាតបង់ផលប្រយោជន៍របស់វិនិយោគិនចិននៅឯខេត្តប្រស័យអនុនេះតែម្ដងលោកថាការនេះក៏នឹងប៉ះពាល់ទៅដល់ផលប្រយោជន៍ទេសចររបស់ជនជាតិចិនព្រមទាំងប៉ះពាល់ដល់រយៈពេលយូរអង្វែងដល់ការអភិវឌ្ឍរបស់ទីក្រុងប្រស័យអនុតែម្ដងឬក៏ខេត្តប្រស័យអនុផងដែរឯអគ្គរដ្ឋទូតចិនរូបនេះក៏បានបដិសេធយ៉ាងដាច់អហង្ការចំពោះព័ត៌មានដែលលើកឡើងថាអ្នកវិនិយោគទុនចិនជាប់ពាក់ព័ន្ធទៅនឹងអំពើលាងលុយកខ្វក់នៅកម្ពុជាក្នុងមើលខ្ញុំមានចំណាប់អារម្មណ៍ថាមានសារព័ត៌មានមួយចំនួនតិចគឺជប់ខ្សែថាវិនិយោគទុនចិននៅកម្ពុជាភាគច្រើនគឺជាលាងលុយនៅកម្ពុជាកម្មកគំបានចារំថាសារព័ត៌មានទាំងអស់នេះភាគច្រើនគឺមកពីប្រទេសបៃខាងដីហើយខ្ញុំយល់ឃើញថាសារព័ត៌មានទាំងអស់នេះចុះផ្សាយព័ត៌មានដែលអត់ត្រូវទាំងអស់នេះគឺដោយសារគាត់មានកោបំណងរបស់គាត់សម្ដៅទៅលើមិនមែនទៅលើពាណិជ្ជកម្មទៅលើវិនិយោគទុនទេគឺទៅលើនយោបាយហើយដោយសារគាត់អត់ចង់មើលឃើញថាតំណតំណងចិននៅកម្ពុជាល្អប្រសើរដូចបច្ចុប្បន្ននេះហើយអត់ចង់មើលឃើញថាការកសាងកម្រិតផ្ទុះផ្ដាំខ្សែក្រវ៉ាន់មួយផ្លូវមួយរបស់ប្រទេសចិនមានដំណើរល្អស្រួលរលូនដូចបច្ចុប្បន្ននេះនៅកម្ពុជាហើយក៏អត់ចង់មើលឃើញថាប្រទេសចិនបន្ថែមវិនិយោគទុនកាន់តែច្រើននៅកម្ពុជាដើម្បីជួយដល់កម្ពុជាអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមការិច្ចរបស់ប្រទេសកម្ពុជាប
បាទកាលពីពេលថ្មីថ្មីនេះអភិបាលខេត្តប្រស័យអនុលោកយុនមីនបានសរសេរលិខិតមួយច្បាប់ទៅលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដោយបញ្ជាក់អំពីបញ្ហានៃការវិនិយោគរបស់ជនជាតិចិននៅក្នុងខេត្តប្រស័យអនុលោកយុនមីនបញ្ជាក់ថាកំណើនជនបរទេសនៅក្នុងខេត្តនេះកំពុងធ្វើឲ្យប៉ះពាល់អវិជ្ជមានជាច្រើនដូចជាបង្កឱកាសឲ្យជនជាតិចិនជាពួកម៉ាហ្វ្យាមួយចំនួននឹងបន្លំខ្លួនចូលមកប្រព្រឹត្តអំពើល្មើសបង្កអសន្តិសុខនិងចាប់ជំរិតអ្នកវិនិយោគជាដើមបលូននាងជាទីមេត្រីក្រុមអ្នកបរិស្ថានពមៀនថាការសាងសង់ទំនប់វារីអគ្គិសនីជាបន្តបន្ទាប់នៅលើដងទន្លេមេគង្គរបស់ប្រទេសចិនឯណោះនឹងដោយពមៀនការសិក្សាវិយតម្លៃអំពីផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវកំពុងបណ្ដាលឲ្យមានការគម្រាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ជំរកសត្វត្រីនិងជីវៈចម្រុះនៅអាងទន្លេមេគង្គនេះបាទសូមអញ្ជើញលោកនាងទស្សនាវីដេអូអមដោយការរៀបរាប់របស់អ្នកស្រីស្ងួនអមរាជំនាញរឿងនេះដូចតទៅទន្លេមេគង្គគត់គង់នៅធនធានជលផលដែលអាចចិញ្ចឹមជីវិតប្រជាជនរាប់លាននាក់នៅក្នុងតំបន់ប៉ុន្តែការនេះកំពុងតែប្រែប្រួលដោយសារតែការសាងសង់ទំនប់វារីអគ្គិសនីរបស់ប្រទេសចិនដែលស្ដែងឲ្យឃើញពីការគ្រប់គ្រងទាំងផ្នែកធនធានធម្មជាតិនិងទាំងវិស័យការទូតរបស់ក្រុងប៉េកាំងមកលើប្រទេសជិតខាងរបស់ខ្លួននៅតំបន់អាស៊ីអាគ្នេយ៍ទន្លេមេគង្គមានប្រភពចាញ់មកពីខ្ពង់រាបទីបេហូរកាត់តាមប្រទេសមីយ៉ាន់ម៉ាឡាវថៃកម្ពុជានិងប្រទេសវៀតណាមប៉ុន្តែប្រទេសចិនដែលស្ថិតនៅភាគខាងលើនៃខ្សែទឹកគឺជាអ្នកគ្រប់គ្រងលំហូរទឹកទន្លេក្រុមអ្នកបរិស្ថានប្រមានថាការសាងសង់ទំនប់វារីអគ្គិសនីបណ្ដាលឲ្យមានការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ជំរកសត្វត្រីព្រមទាំងធ្វើឲ្យប្រជាជនរាប់ម៉ឺននាក់ត្រូវផ្លាស់ទីលំនៅដោយសារតែទឹកជំនន់បីអត់ក៏ហោដែរពួកខ្ញុំដល់មានការងារធ្ងន់ឲ្យមានដីធ្វើចំការគេទេឬតែនៅទទួលហោក្រុមហ៊ុនចិនកំពុងវិនិយោគទឹកប្រាក់រាប់ពាន់លានដុល្លារសម្រាប់គម្រោងសាងសង់ទំនប់វារីអគ្គិសនីថ្មីទាំងនេះប៉ុន្តែក្រុមហ៊ុនទាំងនេះបានខកខានមិនបានធ្វើការសិក្សាវិយតម្លៃអំពីផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវនោះទេបាកម្មកររោងចក្រកាត់ដេរប្រមាណ 1,500 នាក់មកពីរោងចក្រចំនួន3នៅក្នុងខណ្ឌពោធិ៍សាត់ជ័យនៅព្រឹកថ្ងៃទី8ខែកុម្ភៈនេះបាននាំគ្នាធ្វើកោតកម្មនៅមុខរោងចក្ររៀងៗខ្លួនក្រោយពីដឹងថាតកែរោងចក្របានរត់ចោលដោយមិនទាន់ទូទាត់ប្រាក់ឈ្នួលឲ្យពួកគាត់រោងចក្រទាំង3នេះរួមមានរោងចក្រ Free Garment និងរោងចក្រ Yuda Garment Industrial មានកម្មករជាង700នាក់ស្ថិតនៅភូមិតាពាំងជ្រៃសង្កាត់ចោមចៅនិងមួយទៀតគឺរោងចក្រ Efa Garment Industrial មានកម្មករប្រមាណ800នាក់ស្ថិតនៅក្នុងភូមិត្រាសង្កាត់ចោមចៅខណ្ឌពោធិ៍សាត់ជ័យដែរក្រុមកម្មការអះអាងថាតកែធំរបស់រោងចក្រទាំង3នេះគឺជាមនុស្សតែម្នាក់គឺជនជាតិចិនហើយបានរត់ចោលរោងចក្រជាយូរមកហើយខណៈដែលកម្មការទើបតែនាំគ្នាតវ៉ាភ្លាមៗតែម្ដងប្រធានសហព័ន្ធកម្មការខ្មែរជួយខ្មែរលោកលៀងសម្បូរដែលត្រូវបានកម្មការខ្លះស្នើសុំឲ្យជួយឃ្លាំមើលនិងទាមទារផលប្រយោជន៍ឲ្យកម្មការនិយាយថាមន្ត្រីនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានមកដោះស្រាយជាមួយនឹងគណៈកម្មការកាលពីព្រឹកថ្ងៃទី8ខែកុម្ភៈនេះដែរក៏ប៉ុន្តែរហូតដល់ល្ងាចថ្ងៃដដែលនេះនៅមិនទាន់បានដំណោះស្រាយយ៉ាងណានោះទេលោកថាមន្ត្រីក្រសួងការងារបានប្រាប់គណៈកម្មការថាក្រសួងទុកពេលឲ្យតកែ48ម៉ោងដើម្បីចូលខ្លួនមកដោះស្រាយមុននឹងគណៈកម្មការប្តឹងទៅតុលាការដើម្បីសុំសិទ្ធិលក់សម្ភារៈរោងចក្រឡៃឡុងករណីតកែរត់ចោលរោងចក្រនេះមិនមែនជារឿងថ្មីទេនៅក្នុងវិស័យកាត់ដេរនៅកម្ពុជាក្រុមកម្មការរិទ្ធិគុណរដ្ឋមន្ត្រីក្រសួងការងារថាបានបណ្ដេតបណ្ដោយឲ្យករណីនេះកើតឡើងម្ដងហើយម្ដងទៀតស្ទើរគ្រប់រោងចក្រដោយគ្មានវិធានការទប់ស្កាត់កម្មការមួយចំនួនបានប្រមាណថាប្រសិនបើពួកគេមិនទទួលបានប្រាក់ឈ្នួលនិងប្រាក់បំណាច់នោះទេពួកគេនឹងទាមទារឲ្យរដ្ឋមន្ត្រីក្រសួងការងារចោះចេញពីតំណែងព្រោះគ្មានសមត្ថភាពទប់ស្កាត់ករណីតកែរត់ចោលរោងចក្រនេះទេបលននាងជាទីមេត្រីជំនាញគណៈកម្មការរោងចក្រនេះដដាលដែរសមាគមរោងចក្រកាត់ដេរកម្ពុជាជីម៉ាក់អំពាវនាវឲ្យស្ថាប័នពាក់ព័ន្ធទាំងអស់រួមមានអ្នកបញ្ជាទិញគណៈកម្មការសហជីពអ្នកគ្រប់គ្រងរោងចក្រនិងរដ្ឋាភិបាលសហការគ្នាដើម្បីជំរុញវិស័យកាត់ដេរនៅកម្ពុជាឲ្យមានការរីកចម្រើនគណៈក
ការអំពាវនាវនេះធ្វើឡើងស្របពេលដែលកម្មករនឹងទទួលបានប្រាក់ខែចំនួន170ដុល្លារក្នុងមួយខែគិតចាប់ពីខែកុម្ភៈនេះតទៅសមាគមជីម៉ាក់ស្នើឲ្យអ្នកបញ្ជាទិញបង្កើនការបញ្ជាទិញនិងផ្ដល់តម្លៃសមរម្យស្របតាមការគ្រប់គ្រងរបស់ខ្លួនដល់ការដំឡើងប្រាក់ឈ្នួលកម្មករនិងលើកកម្ពស់លក្ខខណ្ឌការងារផងសមាគមជីម៉ាក់ក៏បានស្នើឲ្យរដ្ឋាភិបាលកម្ពុជាកែលម្អសេវាសាធារណៈដោយផ្ដោតទៅលើការកាត់បន្ថយពេលវេលាការចំណាយផ្សេងផ្សេងទាំងកម្រៃផ្លូវការនិងក្រៅផ្លូវការព្រមទាំងសម្រួលនីតិវិធីពាក់ព័ន្ធទៅនឹងរឿងរ៉ាវផ្សេងផ្សេងនៅក្នុងរោងចក្រនេះសំណើនេះធ្វើឡើងស្របពេលដែលសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកកំពុងតែពិចារណាបញ្ឈប់ការលើកលែងការអនុគ្រោះពន្ធដែលមានប្រាក់ទឹកប្រាក់រាប់រយលានដុល្លារសហរដ្ឋអាមេរិកលើទំនិញនាំចេញពីកម្ពុជាក្នុងមួយឆ្នាំមួយឆ្នាំជាថ្នូរទៅនឹងការដាក់គំនិតដល់រដ្ឋាភិបាលកម្ពុជាដែលបានរំលោភសិទ្ធិមនុស្សនិងសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបាទលោកអ្នកនាងជាទីមេត្រីប្រសិនបើលោកអ្នកនាងចង់ផ្ដល់ព័ត៌មានឬតាក់ទងវិទ្យុអាស៊ីសេរីសូមលោកអ្នកនាងផ្ញើអ៊ីមែលទៅអាស័យដ្ឋាន khmae@rfa.org សូមអរគុណបាទលោកនាងកំពុងតែតាមដានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington ដោយផ្ទាល់បាទសង្គមស៊ីវិលលើកឡើងថាតម្រូវការឈើសម្រាប់ប្រើប្រាស់នៅក្នុងស្រុកថយចុះគឺពុំមែនដោយសារតែកិច្ចការពារព្រៃឈើពីសំណាក់រដ្ឋាភិបាលមានប្រសិទ្ធភាពនោះទេក៏ប៉ុន្តែការប្រើប្រាស់ថយចុះនេះគឺដោយសារតែចំនួនឈើកាន់តែហិនហោចបន្ថែមពីនេះទៅទៀតតម្រូវការនាំចេញឈើទិញទៅក្រៅប្រទេសនោះក៏មានការច្រើនឡើងដែរផងកើនឡើងច្រើនផងដែរការលើកឡើងនេះគឺក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាតម្រូវការប្រើប្រាស់ឈើថយចុះពីព្រោះតែមានការហាមឃាត់និងអភិរក្សពីសំណាក់រដ្ឋាភិបាលលោកហេងសកលមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលយល់ថាព្រៃឈើនៅកម្ពុជាក្នុងរយៈពេលប្រមាណ10ឆ្នាំមុនប្រសិនបើមានការគ្រប់គ្រងត្រឹមត្រូវគ្មានការរត់ពន្ធចេញទៅក្រៅប្រទេសធនធានព្រៃឈើអាចបំរើសេដ្ឋកិច្ចត្រូវការរបស់ប្រជាជនម្ចាស់ស្រុកបានប៉ុន្តែដោយសារការគ្រប់គ្រងនិងការពារព្រៃឈើមិនបានល្អធ្វើឲ្យបាត់ល្មើសកើតឡើងមិនឈប់ឈរបណ្តាលឲ្យប្រជាជនម្ចាស់ស្រុកប្រឈមកង្វះខាតឈើសម្រាប់ប្រើប្រាស់មន្ត្រីជាន់ខ្ពស់ផ្នែកពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមការពារសិទ្ធិមនុស្សអាត6មានប្រសាសន៍ថាចំនួនការប្រើប្រាស់ឈើក្នុងប្រទេសកម្ពុជាថយចុះដោយសារឈើមានតម្លៃខ្ពស់ពិសេសឈើបេងនិងនួនក្រញូងស្ទើរតែលែងមានទៅហើយបន្ថែមពីនេះឈើប្រភេទធ្វើផ្ទះសម្បែងដូចជាស្រឡៅកកោះជាដើមក៏កាន់តែបាត់បង់ច្រើនផងដែរលោកបន្ថែមថាបរិមាណទំហំផ្ទៃដីព្រៃឈើនៅមានច្រើនប៉ុន្តែដើមឈើធំធំនៅក្នុងព្រៃស្ទើរតែលែងមានជាងនេះទៅទៀតឈើត្រូវបានឈ្មួញនាំចេញពីកម្ពុជាចូលទៅប្រទេសវៀតណាមដើម្បីបំពេញសក្តីត្រូវការទីផ្សាររបស់គេហើយតម្លៃឈើក្នុងស្រុកកាន់តែមានតម្លៃខ្ពស់យើងគិតថាវាមិនមែនជារឿងមួយដែលរដ្ឋាភិបាលឬមួយក៏មន្ត្រីនគរបាលយុធធម៌ជាគ្រប់ទីកន្លែងហ្នឹងលោកជោគជ័យក្នុងការទប់ស្កាត់បទល្មើសព្រៃឈើនេះទីមួយលោកការពារបានតែឈើដួលទេបាទមានន័យថាចាញ់មកអ្នកណាត្រូវគ្នាទៅចាញ់ផុតទៅភាគច្រើនឈើរបស់ក្រុមឈ្មួញដែលមានអ្នកអំណាចធំៗនៅពីក្រោយអាជ្ញាហ្នឹងគឺភាគច្រើនទៅបានទាំងអស់ដោយយកលេសថាមានច្បាប់អីត្រឹមត្រូវបាទអញ្ចឹងនៅពេលដែលរដ្ឋាភិបាលហ្នឹងលោកបញ្ញាថាទប់ស្កាត់ក៏ប៉ុន្តែផ្ទុយទៅវិញក្រុមអាជ្ញាទាំងអស់នៅតែចាញ់ឈើបានបំពេញសេចក្តីត្រូវការរបស់ប្រទេសជិតខាងមិនមែនបំពេញសេចក្តីការរបស់ប្រជាពលរដ្ឋយើងនៅក្នុងប្រទេសនេះការលើកឡើងរបស់សង្គមស៊ីវិលនៅពេលនេះក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងក្នុងពិធីសម្ពោធរោងចក្រផលិតស៊ីម៉ងធំមួយក្នុងខេត្តកំពតនៅព្រឹកថ្ងៃទី8ខែកុម្ភៈថាកាលពីដើមឡើយចំនួនអ្នកប្រើប្រាស់ស៊ីម៉ងតិចហើយការប្រើប្រាស់ឈើច្រើនដោយសារព្រៃឈើនៅមានច្រើនដែរប៉ុន្តែលោកថាបច្ចុប្បន្នឈើមានតម្លៃថ្លៃជាងដែកនិងស៊ីម៉ងទៅទៀតជាហេតុធ្វើឲ្យប្រជាពលរដ្ឋនាំគ្នាងាកមកប្រើប្រាស់ស៊ីម៉ងដើម្បីសាងសង់លំនៅឋានឬវត្តអារាមជំនួសវិញការប្រើប្រាស់ឈើកាន់តែធ្លាក់ចុះដោយសារតែឈើរបស់យើងត្រូវបានអភិរក្សនឹងការហាមគាត់ឈើហាមគាត់ការប្រើប្រាស់ឈើអញ្ចឹងការប្រើស៊ីម៉ងសម្រាប់ការសាងសង់គ្រប់ការដ្ឋានទាំងអស់រອບទាំងផ្ទះប្រជាពលរដ្ឋសាលារៀនមន្ទីរពេទ្យវត្តអារាមដែលមុននេះកសាងដោយឈើតែឥឡូវនេះត្រូវជំនួសដោយស៊ីម៉ងអ្នកសម្របសម្រួលលេខាធិការដ្ឋានបណ្ដាញការពារព្រៃឡង់មានប្រសាសន៍ថាតម្រូវការប្រើប្រាស់ឈើក្នុងប្រទេសកម្ពុជាមិនបានថយចុះទេពិសេសពលរដ្ឋនៅតាមជនបទលោកបន្តថាដោយសារការបាត់បង់ព្រៃឈើកាន់តែច្រើនតាមរយៈការធ្វើចំនួនខុសច្បាប់ឬគ្មានដំណាភៀបតម្រូវការឈើនាំចេញទៅប្រទេសជិតខាងកាន់តែមានច្រើនជាហេតុធ្វើឲ្យពលរដ្ឋម្ចាស់ស្រុកមិនមានឈើគ្រប់គ្រាន់ដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ខ្លួនលោកថាគោលនយោបាយរបស់រដ្ឋាភិបាលក្នុងការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើត្រូវបានរឹតបន្តឹងមែនប៉ុន្តែគ្មានប្រសិទ្ធភាពនោះឡើយ
តម្រូវការពឹងផ្អែកលើធនធានព្រៃឈើសម្រាប់ប្រជាជនខ្មែរនោះគឺមិនមានទុនមានការថយចុះទេអញ្ចឹងការដែលថយចុះការដែលបបាក់ក្នុងការទាញឈើគឺដោយសារទី1គឺទុនធនធានព្រៃឈើវាកាន់តែស្ទួយទៅកាន់តែជិបអស់ហើយទី2ក៏ដោយសារតែសហគមន៍នោះពិតបបាក់ក្នុងការដឹកឈើឬក៏ប្រវត្តិយកទុនធនធានព្រៃឈើពីតំបន់ព្រៃនោះយកមកធ្វើគ្រឿងសំណង់ទៅតាមយន្តការចាប់ការអេពីសំណាក់មន្ត្រីថាវិបាលនោះវាខ្លាំងផងហើយជនល្មើសក៏កាប់កាន់តែខ្លាំងពីសំណាក់ក្រុមអង្គញាក្រុមមានអំណាចមួយចំនួនធំក៏នៅតែធ្វើចរាចរឈើនោះទៅចេញក្រៅប្រទេសដោយមានការហាមឃាត់បានដាត់ដល់អញ្ចឹងហើយបាននិយាយគាត់នឹងបបាក់ហើយខ្លះគាត់មិនអាចយកទិដ្ឋព្រៃឈើបាននេះគាត់ងាកមកទាញយកថាការពឹងផ្អែកលើការសាងសង់បែបប្រើសក់គ្រឿងស៊ីម៉ងត៍ហើយនឹងតែកនឹងមកវិញលោកសេងសុខេងយល់ថាក្នុងស្ថានភាពបច្ចុប្បន្នបើទោះបីជារដ្ឋាភិបាលអាចបិទការនាំចេញឈើទៅក្រៅប្រទេសបានទាំងស្រុងក៏ដោយប៉ុន្តែចំនួនឈើមិនអាចគ្រប់គ្រងតម្រូវការរបស់ប្រជាពលរដ្ឋបានទេលោកថាពលរដ្ឋចេះតែកើនឡើងចំណាយព្រៃឈើចេះតែវិនិច្ឆ័យហិនហោចជាបន្តបន្ទាប់ស្ទើរតែអស់ទៅហើយយ៉ាងនេះក្តីលោកគិតថាប្រសិនបើរដ្ឋាភិបាលគ្រប់គ្រងធនធានព្រៃឈើបានត្រឹមត្រូវហើយបិទការគ្រប់គ្រងឈើទាំងក្នុងនិងក្រៅប្រទេសក្នុងរយៈពេល10ទៅ20ឆ្នាំទៀតព្រៃឈើអាចនឹងសម្បូរឡើងវិញហើយពេលនោះការគ្រប់គ្រងតម្រូវការប្រជាពលរដ្ឋខ្មែរនឹងបានប្រសើរឡើងជាមិនខានខ្ញុំហេងសកលអាស៊ីសេរី Washingtonបលិននាងកញ្ញាជាទីមេត្រីពាក់ព័ន្ធជាមួយនឹងការកាប់បំផ្លាញព្រៃឈើនេះដែរប្រជាសហគមន៍នៅឯស្រុកសណ្ដាន់ខេត្តកំពង់ធំឯណោះអះអាងថាដើមច្បាស់ជាប់របស់ពួកគាត់រងការកាប់បំផ្លាញជាបន្តបន្ទាប់ហើយនឹងអាចឈានទៅរកក្តីវិនិច្ឆ័យនៅពេលខាងមុខជាក់ជាមិនខានប្រសិនបើរដ្ឋាភិបាលគ្មានវិធានការទប់ស្កាត់និងដោះស្រាយនោះទេលោកម៉ែនលោកវ៉ែនសមេតមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះការបាត់បង់ដើមច្បោះជ័រគឺមិនត្រឹមតែបាត់បង់ប្រាក់ចំណូលរបស់ប្រជាសហគមន៍រស់នៅតំបន់ព្រៃឡង់ប៉ុណ្ណោះទេប៉ុន្តែជាការបាត់បង់អត្តសញ្ញាណមួយព្រោះជាមុខរបរប្រពៃណីរបស់ពលរដ្ឋពិសេសជនជាតិដើមភាគតិចបន្ថែមពីនេះការបាត់បង់មុខរបរនេះធ្វើឲ្យពលរដ្ឋចំណាក់ស្រុកទៅក្រៅប្រទេសហើយខ្លះទៀតត្រូវបង្ខំចិត្តធ្វើកម្មករឲ្យក្រុមហ៊ុនវៀតណាមដាំកៅស៊ូនៅក្បែរព្រៃឡង់ដើម្បីបានប្រាក់ចំណូលផ្គត់ផ្គង់គ្រួសារបណ្ដាញការពីព្រៃឡង់នៅខុំមានរិទ្ធមានប្រសាសន៍ថាដើមឡើយអ្នកភូមិស្ទើរតែទាំងអស់មានដើមច្បោះប្រមូលជ័រទឹកយកទៅលក់បានចំណូលបន្ថែមសម្រាប់ចិញ្ចឹមជីវិតលោកបន្តថាបច្ចុប្បន្នក្នុងភូមិសំអោងពលរដ្ឋដែលមានដើមច្បោះជ័រគឺមិនដល់10គ្រួសារផងដោយសារការកាប់បំផ្លាញពីសំណាក់ជនល្មើសម្យ៉ាងសហគមន៍មួយចំនួនចាញ់ឃោសនាក្រុមឈ្មួញហើយក៏នាំគ្នាលក់ដើមច្បោះជ័ររបស់ខ្លួនតែម្ដងព្រួយបារម្ភខ្លាំងគ្រូបាទខ្ញុំជាសហគមន៍រូបដែរតែកាពីយើងទៅខាងមុខទីកាប់ឯក្រោយទៅក្រោយកាប់ឯមុខផ្លាច់ទៅមុខទៀតបាត់បង់មុខលបណាក្មេងចំនួនក្រោយបានឃើញព្រៃឈើធំធំព្រៃឡង់គឺជាប្រភពនៃអនុផលព្រៃឈើយ៉ាងសំខាន់សម្រាប់ពលរដ្ឋភាគច្រើនជាជនជាតិភាគតិចប្រមាណ 60,000 គ្រួសារស្មើនឹងជាង 20,000 នាក់ដែលរស់នៅជាប់តំបន់ព្រៃអភិរក្សមួយនេះរួមមានខេត្តព្រះវិហារកំពង់ធំស្ទឹងត្រែងនិងខេត្តក្រចេះរបរសំខាន់ជាងគេរបស់សហគមន៍គឺរបរដងជ័រទឹកដែលយកចេញពីដើមឈើទាលឬដើមត្រាចបណ្ដាញស្នូលការពារព្រៃឡង់ស្រុកសណ្ដាន់ក៏សម្គាល់ថាដើមច្បោះជ័ររបស់ពួកគាត់នៅក្នុងតំបន់ព្រៃអភិរក្សមួយនេះចាប់ផ្ដើមហិនហោចខ្លាំងក្រោយពេលមានវត្តមានក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ច CRCK កាលពីឆ្នាំ2009លោកថាទំហំបាត់បង់គឺរាប់ម៉ឺនដើមហើយបច្ចុប្បន្នពលរដ្ឋនៅមានដើមច្បោះជាប់ជាកម្មសិទ្ធិផ្ទាល់ខ្លួនតែតួចប៉ុន្តែបើនិយាយពីបាត់បង់ដើមច្បោះជាប់ទឹកគឺបាត់បង់ច្រើនមែនទែននៅក្នុងតំបន់ព្រៃឡង់បើខាងនៅខាងឃុំអូននៅខាងដងកំបិតវិញគឺគ្មានសំបីតែម្នាក់ទេឥឡូវនៅក្នុងតំបន់ព្រៃឡង់ដើមច្បោះពួកគាត់គឺត្រូវបាត់បង់ប៉ុន្តែបើនៅឃុំដតីមាននៅឃុំសណ្ដាន់នៅឃុំមានរិទ្ធអីមានតែនៅឃុំដងកំបិតដូចជាអត់មានទេបងនៅក្នុងតំបន់ព្រៃឡង់ឥឡូវគឺត្រូវបានកាប់បំផ្លាញពីសំណាក់ឈ្មួញអ្នកដែលខិលខូចមួយចំនួនផងហើយជាពិសេសគឺបាត់បង់ដោយសារក្រុមហ៊ុនតែម្ដងរហូតដល់ឥឡូវបើមានមាននៅតាមតែជាជាយព្រៃព្រៃឡង់ឯបងដោយថៃព្រៃសហគមន៍យើងណានៅមានខ្លះរបាយការណ៍របស់ក្រសួងកសិកម្មឆ្នាំ2017ឲ្យដឹងថាក្រសួងបានផ្ដល់លិខិតបើកផ្លូវដល់ក្រុមហ៊ុនចំនួន10ដែលបាននាំជ័រទឹកទៅក្រៅប្រទេសមានចំនួនជិត300តោនលោកសុកផ្លោកបញ្ជាក់ថាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះជ័រទឹកមានតម្លៃខ្ពស់ដោយក្នុងមួយកានស្មើ30លីត្របានតម្លៃពី 20,000 ទៅ 40,000 រៀលប៉ុន្តែបច្ចុប្បន្នពួកគាត់អាចលក់បានចន្លោះពី 100,000 ទៅ 130,000 រៀលក្នុងមួយកានលោកយល់ថាតម្លៃជ័រទឹកឡើងខ្ពស់ពេលនេះគឺដោយសារតែដើមច្បោះជ័រកាន់តែថយចុះជាបន្តបន្ទាប់
លោកបារម្ភពីដើមច្បោះជាប់នៅតំបន់ព្រៃឡង់អាចនឹងបាត់បង់ទាំងស្រុងនៅពេលខាងមុខប្រសិនបើគ្មានវិធានការទប់ស្កាត់ហើយពលរដ្ឋនឹងបាត់បង់មុខរបរប្រពៃណីនឹងបាត់បង់ប្រាក់ចំណូលជាដើមនិយាយរួមសារៈសំខាន់គឺមានច្រើនបងទី1គាត់សម្រាប់អាយុជីវិតរបស់គាត់ផ្ទាល់តែម្ដងនៅពេលដែលគាត់ទៅដងជាប់ទឹកមកហើយគាត់អាចយកទៅលក់នៅទីផ្សារបានកម្រៃតិចតួចសម្រាប់ដោះស្រាយនៅក្នុងគ្រួសាររបស់គាត់ដូចជាចិញ្ចឹមកូនដើម្បីទំនុកម្ដងកូនរៀនសូត្រក៏ដូចជាដោះស្រាយប្រហុកអំបិលបច្ចេកញដូចជាអង្ករហូបអីចាក់ស្ដែងហើយទី2ទៀតគឺគាត់គិតថាចូលរួមការពារព្រៃឈើឲ្យបាននៅគង់វងដែរតែកាលណាយើងមានច្បោះគេហ៊ានមកកាប់អីច្បោះយ៉ាងដែរគាត់គិតថាវាមានសារៈសំខាន់មែនទែនសម្រាប់ជីវិតគាត់នឹងមិនត្រមតែជីវិតមនុស្សចាក់ស្ដែងទេក៏ដូចជាជីវិតដែលសត្វដែលមាននៅក្នុងតំបន់ព្រៃនោះតែម្ដងបងប្រជាសហគមន៍ឲ្យដឹងថាដើមច្បោះជាប់ក្នុងមួយដើមគឺផ្ដល់ផលជាប់ទឹកប្រហែល1លីត្រហើយរយៈពេលប្រមូលជាប់ទឹកគឺ2ថ្ងៃម្ដងហើយវាអាចផ្ដល់ផលពេញមួយឆ្នាំជាប់ទឹកគេយកទៅលាបទូកលាបល្អីចង្អេរជាដើមប៉ុន្តែគេមិនដឹងថាឈ្មោះដែលទិញយកទៅក្រៅស្រុកគេយកទៅធ្វើអ្វីនោះទេរបាយការណ៍របស់ក្រសួងកសិកម្មបានកំណត់ទិសដៅបន្តការពារនិងស្ដារឡើងវិញនៅគម្របព្រៃឈើនៅប្រទេសកម្ពុជាបន្ថែមពីនេះត្រូវបង្កើនកិច្ចសហការជាមួយសមាជិកជំនាញប្រជាសហគមន៍និងភាគីពាក់ព័ន្ធឲ្យជួយគ្រប់គ្រងដល់ការអនុវត្តច្បាប់ប្រកបដោយតម្លាភាពនិងប្រសិទ្ធភាពខ្ពស់ដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើយ៉ាងណាក៏ដោយមន្ត្រីសង្គមស៊ីវិលមើលឃើញថារដ្ឋាភិបាលបរាជ័យក្នុងការអនុវត្តគោលនយោបាយរបស់ខ្លួនចំពោះការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើជាក់ស្ដែងបទល្មើសព្រៃឈើនិងរត់ពន្ធឈើនៅតែកើតមានឥតឈប់ឈរហើយឈ្មោះឈើដែលជាមន្ត្រីអង្គញានិងអ្នកមានខ្នងក្រាក់ក្រាក់នៅតែអាចរួចផុតពីសំណាញ់ច្បាប់ដដែលអ្នកសម្របសម្រួលលេខាធិការដ្ឋានបណ្ដាញការពារព្រៃឡង់មើលឃើញថាមានកត្តាមួយចំនួនដែលធ្វើឲ្យដើមច្បោះជាប់បាត់បង់គឺដោយសារវត្តមានក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចនៅជុំវិញតំបន់ព្រៃឡង់ការលួចកាប់បំផ្លាញពីសំណាក់ជនល្មើសការគំរាមកំហែងពីសំណាក់ក្រុមឈ្មួញដើម្បីឲ្យពលរដ្ឋលក់ដើមច្បោះជាប់ឲ្យពួកគេលោកថាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដើមច្បោះជាប់នៅតំបន់ព្រៃឡង់ដែលរងការកាប់បំផ្លាញគឺមិនក្រោម50ម៉ឺនដើមឡើយក្រុមហ៊ុនបានកាប់បំផ្លាញដើមជួសជុលរបស់គាត់ឧទាហរណ៍ដូចជានៅតំបន់ក្រុមហ៊ុន CRCK PNT ទីងាជុនហុងរ៉ាប់បឺនៅខេត្តកាចេះហើយនិងក្រុមហ៊ុនស៊ីងបៃអូទិកដែលជួបពីខេត្តកាចេះទាំងស្ទឹងតែក្រុមហ៊ុនមួយចំនួនទៀតនៅខេត្តព្រះវិហារអញ្ចឹងរូបភាពទីមួយគឺបាត់តាមរយៈកាប់ដល់ដៃសម្បទានសេដ្ឋកិច្ចរបស់ក្រុមហ៊ុនទីកាប់យកគេឈូសយកមកទំហឹងមកទៅគាត់អត់អាចទៅចូលទៅនេះហើយអត់អាចទៀមទាសំណងបានទេរូបភាពទី2គឺកាប់ដោយការថាលួចឆ្មក់ពីក្រុមអ្នករស៊ីកាប់ឈើតែម្ដងកាប់ដើមច្បាស់របស់គាត់ដែលនៅក្បែរភូមិឬក៏នៅជាយព្រៃឡង់ទាំងទៅគេកាប់ចាប់ដើមកាប់ទាំងយប់កាប់ទាំងថ្ងៃទៅវាថាគាត់យូរក៏ទៅម្ដងទៅកន្លះខែមួយខែក៏ទៅម្ដងទៅយ៉ាងស្របពេលដែលគាត់មិនបានទៅទៅគេលួចកាប់របស់គាត់ដោយមានរោគបុករមួយមិនឃើញលោកសេងសុកហេងមើលឃើញថាដើមច្បោះជាប់នឹងឈានទៅរកការវិនិច្ឆ័យនៅពេលដល់ខ្លីខាងមុខហើយវាផ្ដល់ផលប៉ះពាល់ច្រើនដល់សហគមន៍ដូចជាការបាត់បង់មុខរបរប្រពៃណីនិងប៉ះពាល់ដល់បរិស្ថានផងដែរលោកបន្តថាកន្លងមករាជរដ្ឋាភិបាលបានចេញអនុក្រឹត្យមួយស្ដីពីកិច្ចការពារដើមច្បោះជាប់ហើយអ្នកកាប់បំផ្លាញគឺមានទោសអូក្រិដ្ឋយ៉ាងនេះក្ដីកន្លងមកសហគមន៍បានដាក់របាយការណ៍ស្ដីពីជនល្មើសដែលបំផ្លាញដើមច្បោះជាប់ទៅមន្ត្រីពាក់ព័ន្ធប៉ុន្តែមិនឃើញចាត់វិធានការតាមច្បាប់នោះទេខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបានលើនាងទៅតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទមុនណារ៉េតសូមអរគុណនិងសូមជម្រាបលា